មន្ទីរបច្ចុប្បន្នបញ្ជូនកងកម្លាំងជើងគោកទៅវឹកហាត់នៅក្នុងព្រៃនៃប្រទេសប៉ាណាម៉ាសេចក្តីរាយការណ៍ពីសារព័ត៌មាន ABC News នៅថ្ងៃទី10 វិច្ឆិកានេះបានចុះផ្សាយថាមន្ទីរបច្ចុប្បន្នបានចាប់ផ្ដើមបញ្ជូនកងកម្លាំងជើងគោកធម្មតាទៅកាន់ប្រទេសប៉ាណាម៉ាដើម្បីវឹកហាត់នៅក្នុងព្រៃនៅទីនោះដោយនាំទាហាននិងកងម៉ារីនអាមេរិកត្រឡប់ទៅវគ្គសិក្សារយៈពេល3សប្តាហ៍ដែលកន្លែងវឹកហាត់នោះមានឈ្មោះថាឋានរកបៃតងដោយសារតែភាពស្រដៀងគ្នារបស់វាទៅនឹងប្រទេសវៀតណាមកម្មវិធីបណ្ដុះបណ្ដាលនៅមូលដ្ឋានទ័ពអាកាស Crispalcon តែពីមុនត្រូវបានគេស្គាល់ថា Fort Sherman មានវិសាលភាពតូចតាចប៉ុន្តែត្រូវបានគេរំពឹងថានឹងកើនឡើងនៅឆ្នាំក្រោយនេះបើយោងតាមមន្ត្រីការពារជាតិម្នាក់មន្ត្រីរូបនេះបាននិយាយថាកម្មវិធីនេះបានចាប់ផ្ដើមនៅដើមឆ្នាំនេះហើយមិនមានបំណងរៀបចំកងទ័ពសម្រាប់បេសកកម្មដែលមានសក្តានុពលនោះទេរួមទាំងនៅក្នុងប្រទេសវេណេស៊ុយអេឡាផងដែរយ៉ាងណាក៏ដោយចំណាប់អារម្មណ៍ឡើងវិញរបស់យោធាក្នុងសង្គ្រាមព្រៃនៅអាមេរិកឡាទីនគឺគួរឲ្យកត់សម្គាល់ដោយសារតែការផ្ដោតអារម្មណ៍កាន់តែខ្លាំងរបស់លោក Trump នៅទីនោះចាប់តាំងពីឡើងកាន់តំណែងលោក Trump បានស្បត់ថានឹងដណ្ដើមយកព្រែកប៉ាណាម៉ាមកវិញហើយបានគំរាមកំហែងម្ដងហើយម្ដងទៀតថានឹងវាយប្រហារប្រទេសវេណេស៊ុយអេឡាដោយសារតែតួនាទីរបស់ខ្លួនក្នុងការឆ្លងកាត់គ្រឿងញៀនខុសច្បាប់ប្រសិនបើអ្នកអាចវឹកហាត់និងប្រយុទ្ធនៅក្នុងទីតាំងដ៏លំបាកនិងប្រឈមបំផុតមួយក្នុងពិភពលោកអ្នកនឹងបង្កើតកម្លាំងដ៏សាហាវនិងមានប្រសិទ្ធភាពមួយមន្ត្រីការពារជាតិរូបនេះបាននិយាយអំពីហេតុផលនៅពីក្រោយកម្មវិធីបណ្ដុះបណ្ដាលថ្មីនេះលោក Alex Plaza អតីតមន្ត្រីប៉ង់តាហ្គននិងជាសហការីជាន់ខ្ពស់នៅក្រមប្រឹក្សាអាត្លង់តិកបាននិយាយថាវគ្គបណ្ដុះបណ្ដាលថ្មីនេះទំនងជាមិនដើរតួនាទីក្នុងប្រតិបត្តិការដែលអាចកើតមាននៅក្នុងប្រទេសវេណេស៊ុយអេឡាទេកិច្ចខិតខំប្រឹងប្រែងបណ្ដុះបណ្ដាលហាក់ដូចជានិយាយអំពីការកសាងសមត្ថភាពរបស់ប៉ាណាម៉ាក្នុងការដោះស្រាយការគំរាមកំហែងសន្តិសុខនៅក្នុងតំបន់ប៉ុន្តែចលនានេះបង្ហាញពីការផ្លាស់ប្ដូរអាទិភាពដោយរដ្ឋបាលលោក Trump លោកបានមានប្រសាសន៍ថាលោក Plaza បាននិយាយថាវាជាការពង្រីកទំនាក់ទំនងយោធាដែលមានស្រាប់ប៉ុន្តែវាមិនកើតឡើងក្នុងកន្លែងទំនេរទេវាកំពុងកើតឡើងជាការផ្លាស់ប្ដូរគោលនយោបាយកាន់តែទូលំទូលាយមានចំណាប់អារម្មណ៍ឡើងវិញនៅអាមេរិកខាងត្បូងជាកន្លែងដែលប្រធានាធិបតីមើលឃើញថាលំហូរគ្រឿងញៀនទៅកាន់សហរដ្ឋអាមេរិកជាបញ្ហាសន្តិសុខជាតិជាមួយនឹងចេតនានៃសកម្មភាពយោធាតែអាចកើតមានការហ្វឹកហាត់ក្នុងព្រៃមិនមែនជាអាទិភាពសម្រាប់យោធាចាប់តាំងពីថ្ងៃទី9-11នៅពេលដែលការផ្ដោតអារម្មណ៍របស់ប្រទេសនេះបានផ្លាស់ប្ដូរទៅប្រតិបត្តិការប្រឆាំងភេរវកម្មនៅមជ្ឈិមបូព្រាក្រសួងការពារជាតិក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះបានពឹងផ្អែកលើមជ្ឈមណ្ឌលហ្វឹកហ្វឺនកងទ័ពព្រៃតូចមួយនៅហាវ៉ៃនិងនៅទីតាំងកងម៉ារីនមួយកន្លែងនៅអូគីណាវ៉ាប្រទេសជប៉ុនទោះជាយ៉ាងណាក៏ដោយក្នុងអំឡុងសង្គ្រាមវៀតណាមបន្ទាយ Sherman ត្រូវបានចាត់ទុកថាជាទីតាំងដ៏សំខាន់មួយតែកងទ័ពភាគច្រើនអាចពង្រឹងជំនាញរស់រានមានជីវិតរបស់ពួកគេនៅក្នុងព្រៃមុនពេលដឹកជញ្ជូនទៅធ្វើសង្គ្រាមស្ថានភាពនៅទីតាំងហ្វឹកហ្វឺនប៉ាណាម៉ាត្រូវបានចាត់ទុកថាជាស្ថានភាពដ៏លំបាកបំផុតនៅក្នុងពិភពលោករួមទាំងពស់ពីសនិងរុក្ខជាតិក្រាស់ៗជាច្រើនស្រទាប់ដែលអាចធ្វើឲ្យពិបាកក្នុងការដំណើរការឧបករណ៍ទំនាក់ទំនងនិងឧបករណ៍មើលឃើញពេលយប់ឬជម្លៀសអ្នករងរបួសនៅឆ្នាំ1999ទីតាំងហ្វឹកហ្វឺនត្រូវបានបិទហើយយោធាអាមេរិកចុងក្រោយបានចាកចេញពីប៉ាណាម៉ាជាផ្នែកមួយនៃកិច្ចព្រមព្រៀងប្រគល់ការគ្រប់គ្រងរបស់សហរដ្ឋអាមេរិកលើព្រែកប៉ាណាម៉ាទោះជាយ៉ាងណាក៏ដោយមិនយូរប៉ុន្មានបន្ទាប់ពីចូលកាន់តំណែងលោក Trump បានបង្ហាញចំណាប់អារម្មណ៍ឡើងវិញនៅក្នុងតំបន់នេះដោយប្រកាសថាសហរដ្ឋអាមេរិកនឹងទាមទារព្រែកប៉ាណាម៉ាឡើងវិញកិច្ចខិតខំប្រឹងប្រែងនោះត្រូវបានមន្ត្រីប៉ង់តាហ្គនបានលើកឡើងថាភាពជាដៃគូឡើងវិញជាមួយប៉ាណាម៉ាដើម្បីទប់ស្កាត់ឥទ្ធិពលរបស់ចិនលើព្រែកនេះដែលសហរដ្ឋអាមេរិកពឹងផ្អែកយ៉ាងខ្លាំងសម្រាប់ការដឹកជញ្ជូនលោក Trump ក៏បានត្រួតពិនិត្យការបង្កើនកងទ័ពអាមេរិកដែលមិនធ្លាប់មានពីមុនមកទៅកាន់តំបន់នេះដោយបានដាក់ពង្រាយកងទ័ពចំនួន10,000នាក់និងថ្មីនេះគឺនាវា USS Gerald R. Ford ដែលជានាវាផ្ទុកយន្តហោះធំជាងគេបំផុតរបស់ពិភពលោកការបង្ហាញកម្លាំងជាសាធារណៈហាក់ដូចជាយុទ្ធនាការដាក់សម្ពាធមួយប្រភេទដែលមានគោលបំណងបង្ខំប្រធានាធិបតីវេណេស៊ុយអេឡាលោក Nicolas Maduro ឲ្យចុះចេញពីតំណែងនៅខែសីហាយោធាបានបង្កើតវគ្គបណ្ដុះបណ្ដាលប្រតិបត្តិការព្រៃរួមបញ្ចូលគ្នាជាមួយនឹងការបណ្ដុះបណ្ដាលកងកម្លាំងម៉ារីននិងកងកម្លាំងប៉ាណាម៉ាជាផ្នែកមួយនៃកម្មវិធីសាកល្បងអ្នកនាំពាក្យយោធាម្នាក់បាននិយាយថាចាប់តាំងពីពេលនោះមកមាននិស្សិតបញ្ចប់ការសិក្សាចំនួន45នាក់ពីវគ្គសិក្សារយៈពេល3សប្តាហ៍ទាហានម៉ារីនចំនួន18នាក់ទាហានកងទ័ពជើងគោកម្នាក់និងបុគ្គលិកចំនួន27នាក់មកពីសេវាអាកាសចរជាតិប៉ាណាម៉ាសេវាព្រំដែនជាតិនិងប៉ូលីសជាតិ
យោងតាមមន្ត្រីការពារជាតិកងទ័ពមានគម្រោងបង្កើនការបណ្ដុះបណ្ដាលនៅឆ្នាំក្រោយដោយនៅទីបំផុតបញ្ជូនកងអនុសេនាធំប្រហែល40នាក់ក្នុងពេលតែមួយដើម្បីហ្វឹកហាត់លោក Steve Genya វ៉ូសេនីឯកកង Marine ចូលនិវត្តន៍និងជាអ្នករួមចំណែក ABC បាននិយាយថាចំណាប់អារម្មណ៍ឡើងវិញចំពោះប៉ាណាម៉ាទំនងជាការអនុវត្តជាក់ស្ដែងប៉ុន្តែវាក៏អាចត្រូវបានប្រើដើម្បីផ្ញើសារផងដែរលោកបានមានប្រសាសន៍ថាពីទស្សនៈជាក់ស្ដែងវាងាយស្រួលក្នុងការទៅដល់ប្រទេសប៉ាណាម៉ាជាងកោះអូគីណាវ៉ាហើយព្រៃនៃអាមេរិកកណ្ដាលនិងអាមេរិកខាងត្បូងមានបញ្ហាប្រឈមពិសេសរៀងៗខ្លួនដោយនិយាយដូច្នេះគ្មានការសង្ស័យទេថាសារមួយកំពុងត្រូវបានផ្ញើទៅកាន់លោកម៉ាឌូរ៉ូដោយធ្វើការហ្វឹកហ្វឺនប្រយុទ្ធនៅក្នុងសង្កាត់របស់លោក